ដែលមានធម្មជាតិបាត់បិនប្រសិទ្ធភាពបាយ៉ាងគឺការពារកម្ដៅថ្ងៃធ្វើឲ្យស្បែកសព្រមទាំងការពារភាពជ្រៀវជ្រួញស្បែកមុខនិងមានភាពស្រស់ថ្លាហើយភ្លឺរលោងផ្ដល់ភាពភ្លឺរលោងដូចជាស្បែកមុខធម្មជាតិបង្កើតភាពឥតខ្ចោះនៃស្បែកមុខសូមទទួលយកនៅស្បែកមុខធម្មជាតិដែលភ្លឺរលោងពីអាតូមីតាមរយៈក្រែមទ្រនាប់អាតូមី 50 kilobase